សួស្ដីបងប្អូនជំរាបសួរបងប្អូនបាទខ្ញុំខានសុភាសលេខឋានអ្នកបដាលយូរហើយបាទខានសុភាសព្រោះពីដើមឡើយខ្ញុំបង្កើតពេកបើគិតឥឡូវវាបានមួយឆ្នាំ2ខែហើយហើយខ្ញុំភាសាសុភាសជាងគេគឺអ្នកបដាលហើយខ្ញុំឃើញមានបងប្អូនអង្គភាពព័ត៌មានផ្សេងផ្សេងហ្នឹងក៏សុភាសដែរអញ្ចឹងយើងថាចេះវាផ្លូវមួយទៀតនៅក្នុងពិភពបដាលយើងចង់ដឹងអំពីតើអ្នកបដាលនីមួយនីមួយគាត់មានដំណើរដើមតងជីវភាពគ្រួសារប្រវត្តិអីបែបហ្នឹងចឹងថ្ងៃនេះខ្ញុំជួបជាមួយបងប្អូនឈុតឈុនលីជំរាបសួរបងប្អូនបាទសុខសប្បាយបាទឥឡូវធាត់ច្រើនលេងដាស់លេងអីអីឡើងគីឡូបងព្រោះខានដល់ពេលយើងធ្លាប់ហាត់ចឹងដល់ពេលយើងខានវិញទៅជាឡើងគីឡូឡើងគីឡូបាទប៉ុន្តែខ្ញុំឃើញហាត់តាហ៊ានហាត់អីផងអានោះវាជំនួយដល់សុខភាពយើងទេតាឥឡូវរឿងក៏ឈប់ហាត់ដែររាល់ថ្ងៃខ្ញុំរៀនចប់ហើយខាងតាហ៊ាននឹងបាទចេញធ្វើការចេញធ្វើការណាអូខេខ្ញុំឃើញឈ្មោះឈុតឈុនលីខ្ញុំមិនចេះតែច្រឡំជាមួយបងឈុតឈុនលីមួយដែរបងបងឈុតឈុនលីហ្នឹងគឺគាត់ទៅជាប្អូនប្រុសបង្កើតរបស់លោកគ្រូឈុតសេរីលោកគ្រូឈុតសេរីហ្នឹងទៅជាឪពុកបង្កើតរបស់ឈុតសេរីវ៉ាន់ថងយកឈ្មោះតាមគាត់ឬក៏ឈ្មោះស៊ីមហ្មងអត់ទេបងនិយាយទៅគឺឈ្មោះគាត់ខ្ញុំគឺស៊ីមពីកំណើតហើយតាខ្ញុំក៏ស៊ីមហើយឈ្មោះខ្ញុំក៏ស៊ីមដែរស៊ីមរបស់នេះមានតោមានអីតាហ្នឹងខ្ញុំទៅរៀនទាហាននៅចិនបាទអាចសរសៃបានថនហ្នឹងគឺគាត់គិតតែល្បីឡើយដែរបាទបាទខ្ញុំរៀននៅចិនតែខ្ញុំមើលកម្មវិធីបដាលហ្នឹងឃើញមានឈ្មោះតកូលឈុតហ្នឹងដែរខ្ញុំឆ្ងល់ថាហេតុអីកូនចឹងដល់ពេលបងម៉ៅបងម៉ៅក៏គាត់ឆាតមួយខ្ញុំថាអូមានឈ្មោះដូចឈុនលីហើយចឹងចឹងគាត់ដូចកូនក៏ដូចហើយចឹងបាទបាទខ្ញុំក៏ឆ្ងល់ដែរហេតុអីក៏មានដូចគ្នាហ្នឹងហេតុធ្លាប់ជួបបងឈុតឈុនលីដែរធ្លាប់ទេអត់ដែរទេបងអត់ដែរណាអូខេគេចាំមើលថ្ងៃណាជួបគ្នាឈុតឈុនលីដូចគ្នាបាទអូខេចឹងឥឡូវនិយាយពីជីវិតរបស់ឈុនលីឯងវិញម្ដងតើឈុនលីឯងជាអ្នកនៅស្រុកណាហើយស្អីដែលជំរុញឲ្យឈុនលីឯងកាលពីមុនខ្លាចជាអ្នកបដាលមកគ្រៀងបើនិយាយទៅខ្ញុំដើមកំណើតខ្ញុំគឺនៅភូមិខ្មាឃុំរលកសស្រុកសំពៅមាសខេត្តពោធិ៍សាត់ពោធិ៍សាត់បាទអ្នកពោធិ៍សាត់បងបាទពោធិ៍មាសបាទបាទអ្វីដែលជំរុញឲ្យខ្ញុំហ្នឹងកាលពីមុនគឺជីវភាពផងបាទយើងជីវភាពយើងមិនសូវជាទូទាគ្រួសារគាត់កសិករបាទអ្នកកសិករបាទដែរគឺខ្ញុំចាប់ដើមហាត់បដាលហាត់បដាលហាត់តាមខេត្តហ្នឹងបងហាត់បាទមួយចាស់ចាស់អញ្ចឹងបាទប៉ុន្តែកាលហ្នឹងខ្ញុំអត់ទាន់លក្ខណៈអត់ទាន់បានជាមកវាយនៅប៉ុកនៅអីអញ្ចឹងទេហាត់ហាត់លេងលេងចាស់ចេះដឹងបដាលអញ្ចឹងហ្នឹងហាត់ដើម្បីការពារខ្លួនឯងពួកយើងបាទកាលហ្នឹងឡងផែជាឆ្នាំ2007 2008ឯងចាំបានឯងហាត់មួយគ្រូណាខ្ញុំចាំបានតែនៅលោកគុំគាត់ខូចគាត់ខូចយ៉ាងណាបាទគាត់ឈ្មោះគ្រូអ៊ូថនអ៊ូថនគាត់អតីតអ្នកបដាលអីចឹងដែរបាទអតីតអ្នកបដាលនឹងគាត់ជាអ្នកលេងបុកបតោអីចឹងអូអូខេអូខេកាលហ្នឹង CDN មានបង្កើតកម្មវិធីបុកបតោមួយបាទបាទបានឆាក់គេមកអូនេះបងវាយបើឆាក់បងបតោកម្មវិធីហ្នឹងគឺខ្ញុំវាយមុនគេមកអូខេអញ្ចឹងដោយសារជីវភាពក៏ខ្លាចជាអ្នកបដាលមិនមែនដោយសារតែក្រុមគ្រួសារមានប្រវត្តិពីដូនតាមកអ្នកបដាលនេះមានទេមានជីតាជីតាអ្នកបដាលតាប៉ុន្តែបន្ទាប់មកទៀតមកគឺគាត់ដាច់ដាច់ទៀតថាលែងមានអ្នកហាត់បាទបាទសូម្បីតែខ្ញុំចូលហាត់ហ្នឹងក៏លួចលះហាត់ដែរបាទគឺឪពុកខ្ញុំនឹងអ្នកណាយគាត់អត់ឲ្យហាត់ទេគាត់ថាអត់ឲ្យហាត់ដោយសារថាគាត់មិនចង់ឲ្យកូនឈឺខ្លួនឈឺសាច់អីចឹងណាប៉ុន្តែខ្ញុំលួចហាត់រយៈពេល5ឆ្នាំបងបាទរយៈពេល5ឆ្នាំមកគាត់ដឹងពេលខ្ញុំមកវាយក្នុងត្រង់នេះបាទខ្ញុំចេញតាមទូទៅមកគាត់ដឹងហើយគាត់ថាឲ្យឈប់អីចឹងណាតែខ្ញុំថាអ្វីដែលពុំរាយណែនាំគឺខ្ញុំស្ដាប់ទាំងអស់តែខ្ញុំសុំវិញសុំតាមយ៉ាងគឺបដាលចូលចិត្តខ្ញុំចូលចិត្តអារម្មណ៍ហើយនឹង
ក្នុងចិត្តយើងតាមតាមលោកសាយកលាយើងស្រឡាញ់សុំគាត់ហ្នឹងគាត់ថាបាទកូនធំធំមកឲ្យបាទឲ្យតាមអារម្មណ៍តាមចិត្តហ្នឹងហើយចុះបងប្អូនបងប្អូននេះផ្សេងទៀតប៉ុន្មានអ្នកនេះមានគេស្រឡាញ់បណ្ដាលយ៉ាងណាអឺនិយាយទៅខ្ញុំមានបងប្អូន4នាក់ស្រី2ប្រុស2តែមានតែខ្ញុំមួយអ្នកបណ្ដាលតែមួយដែរស្នេហាខាងសាយកលាហ្នឹងចឹងបើគិតទៅពី2007មកលោកផាត់របស់កតោបាន5ឆ្នាំផងបាទចេញមកមកវាយដាក់ត្រង់ទៀតចឹងចឹងចឹងចេះទាំងវាយបុកកតោចេះទាំងវាយក្នុងចេះទាំងវាយក្នុងត្រង់ជុំវាយសេរីវាយគុំខ្មែរយនេះធ្លាប់វាយដែរបងលោកវាយបានប៉ុន្មានដងដែរខ្ញុំវាយកាលហ្នឹង CDN យើងមាននៅសៀមរាបបាទខ្ញុំវាយបាន6ដង6ដងបាទតែវាយនៅសៀមរាបហ្នឹងហើយមកវាយនៅនេះបាន4ដងចឹងត្រង់ទៅវាយគុំខ្មែរបាន10ដងដែរបាទ10ដងជ្រះបានចាញ់បានអឺឈ្នះ7ចាញ់3ចាញ់3បាទចាញ់3ដោយសារកាលហ្នឹងខ្ញុំចូលហាត់ទាហាននៅកំពង់ស្ពឺបាទបាទខ្ញុំហាត់អត់ដិតដល់ហាត់ដល់អត់ដិតដល់តែអញ្ចឹងចាប់គូបានចិត្តដល់ឡើងមកវាយទៅអត់មានស្ទុះមួយគេចាញ់ទេឯជួយវាយដាក់ត្រង់វាយប៉ុន្មានដងវាយដាក់ត្រង់ខ្ញុំវាយបាន9ដងហើយខ្ញុំជើងអាចរងពីទីបន្លែកុនចាន់ឯនោះទីបន្លែកុនចាន់កាលនោះឆ្នាំ2000ប៉ុន្មាននេះខ្ញុំ2013បាទ2013ណាគីឡូប៉ុន្មានកាលនោះគីឡូ57 57នេះឯងបានជើងឯងរងវាយចាញ់តិចគេវាយចាញ់តិចគេវាយចាញ់ខំទីចាន់យកដាច់ព្រោះណាបាទយកដាច់ព្រោះទីចាន់បានតែកវ៉ាត់ទៅហ្នឹងហើយណាប្រវត្តិគុណខ្មែរប្រវត្តិ MMA ប្រវត្តិរបស់កតោក៏ទៅជុតឈុនលីគឺជាគេហៅថាយុវជនម្នាក់ដែលឆ្លងកាត់ដែលឆ្លងកាត់នៅរបៀបវាយច្រើនដែរនេះមិនដឹងតែប៉ុណ្ណឹងតែហ៊ានទៀតបានចូលទៅតែហ៊ានក្នុងរូបភាពអីគេអឺបើនិយាយពីតែហ៊ានវិញគឺខ្ញុំចូលដំបូងគឺប្រឡងប្រឡងបាទប្រឡងចូលគឺបាទសមត្ថភាពយើងណាបាទអឺបញ្ញាបត្រ4ឆ្នាំបញ្ញាបត្រ4ឆ្នាំណាណៃតែហ៊ានណៃតែហ៊ានហើយយើងទៅហាត់អីណាខ្មាតពងឯងអត់ទេបងខាងនឹងគេហៅនិស្សិតនីតិធានតបជើងគោកហាត់នៅនៅវិទ្យាស្ថានតបជើងគោកនៅគេហៅធ្លុកតសែងធ្លុកតសែងណាបាទនៅចិត្តផ្លូវចូលកូរីរុំហ្នឹងបងបើដីពីភ្នំពេញទៅ90គីឡូ90គីឡូចិត្តដល់កូរីរុំបាទពោះហ្នឹងបងពោះអឺចិត្តដល់ជាម៉ៅបាទចិត្តដល់ជាម៉ៅបាទចិត្តដល់ជាម៉ៅហ្នឹងហើយនឹងហើយអញ្ចឹងហាត់ទាហាន4ឆ្នាំនេះប្រឡងចូលដោយសមត្ថភាពហាត់4ឆ្នាំហើយក្រោយពីហាត់នឹងហើយឬសូត្រទៅដល់ស្រុកចិនទៀតបានទៅចិនរយៈពេល6ខែ6ខែអានេះគឺទៅហាត់បំពេញបន្ថែមឬក៏យើងបំពន់ជំនាញបំពន់ជំនាញខាងអីគេខ្ញុំឃើញមានលោកឆាត់ផងដោះមីនផងអីផងចឹងលោកឆាត់ហ្នឹងនៅស្រុកខ្មែរបងបាទបាទលោកឆាត់ហ្នឹងនៅ911យើងហ្នឹងរយៈពេល3ខែ3ខែបាទលោកឆាត់ហើយលោកឆាត់នឹងចប់បានយើងទៅសិក្សាបន្តជំនាញនៅសុកចិន6ខែទៀតបាទជំនាញហ្នឹងវិស្វកម្មវិស្វកម្មเนาะវិស្វកម្មមានដោះមីនមានអីចឹងបាទបាទអញ្ចឹងចាប់ពីមកសុកចិនវិញមកដល់សុកខ្មែរលោកបានប៉ុន្មានឆ្នាំអីចឹងខ្ញុំមកឆ្នាំតមិញបងមួយឆ្នាំហើយនេះខែខ្ញុំមកខែ12ខែ12ហ្នឹងហើយចុះឥឡូវតួនាទីនៅក្នុងអង្គភាពគឺជាអីដែរឆ្លៀងខ្ញុំទឹកមកថ្មីចឹងអត់តមានតួនាទីយើងបាទបាទគាត់ថាគេកាត់ចូលមកនៅភ្នំពេញបាទតែយើងអត់តមានតួនាទីទេបាទបាទបាទក្នុងការហ្វឹកហាត់ទៅហ៊ានតើអ្វីទៅដែលជំរុញឲ្យនាងទៅជលីឯងទៅជាស្រឡាញ់ខាងទៅហ៊ានមានអនុទៅតើមានអីជំរុញបាទមានបងនិយាយទៅប៉ាបាទប៉ាគាត់និយាយមួយម៉ាត់គាត់ថាកូនរៀនឲ្យខ្ពស់ហើយនឹងការងាររដ្ឋគាត់និយាយមួយម៉ាត់ថាឲ្យតែក្របខណ្ឌរដ្ឋការងារអីក៏គាត់ស្រឡាញ់ដែរមិនថាគ្រូមិនថាប៉ូលីស PM អីដែរឲ្យតែក្នុងក្របខណ្ឌរដ្ឋបាទធ្វើមិនចាប់ឲ្យបានពួកប៉ាគាត់អតីតជាគ្រូបាទអូខេបាទចឹងក៏មកដល់ពេលនេះក៏យើងខ្លាចជាមន្ត្រីរាជការដែលមិនធម្មតាទេណាយើងពឹងលើសមត្ថភាពខ្លួនឯងយ
យើងឆ្លងកាត់ការប្រកាសនិស្សិតរៀនបញ្ញាបត្រអីចឹងដូចនេះណាបាទដូចនេះចឹងចឹងយើងក៏បានទទួលនៅប្រាក់វិវត្តមន្ត្រីរាជការហើយអញ្ចឹងទៅអង្គភាពរាល់ថ្ងៃឬក៏យើងអាចនឹងចង់រកអីក្រៅខ្លះដែរទៀតបងរាល់ថ្ងៃខ្ញុំគេឲ្យខ្ញុំរៀនបន្ត2ឆ្នាំទៀតរៀនបន្ត2ឆ្នាំទៀតហ៎បាទតែប្រហែលជាខ្ទង់ខែមួយនេះបងចាប់តាមតទៀតណាហើយខ្ញុំក៏ស្រឡាញ់ចង់រៀនតពួកយើងខាងហ្នឹងយើងចេះសុំវារៀនណាព្រោះលោកបាទបើមិនថាក្មេងទេបើថាកាលរាល់ថ្ងៃយើងអត់មានគ្រូសាអញ្ចឹងចេះសុំគេរៀនតទៅទៀតហ៎បងលោតាលៀនបានកាន់តែច្រើនកាន់ល្អព្រោះពលរដ្ឋរដ្ឋក៏ត្រូវការដូចថាអ្នកចេះអ្នកដឹងប៉ុន្តែអញ្ចឹងណាតែខ្ញុំឃើញដូចតាហ៊ានខ្លះដូចជាព្រំនាងដូចជាអង្គរៈដូចជាឡាយចន្ទ្រាឡាយចត្រាអីគាត់តាហ៊ានដែរប៉ុន្តែគាត់មានឱកាសមកវាយតើមិនគេលីឯងអត់ព្រមឆ្លៀតឱកាសអីចឹងមកវាយអីចឹងដូចពួកគាត់ដែរបញ្ហានឹងមួយនិយាយតាមអង្គភាពបាទបាទអូគាត់ដូចថាគាត់ពេលខ្លះអង្គភាពគាត់មានក្លឹបកីឡាអញ្ចឹងណាបាទបាទអញ្ចឹងគាត់ផ្ដល់អង្គភាពឲ្យតែក្របខ័ណ្ឌតាហ៊ានរបស់គាត់ហ្នឹងបានមកវាយអញ្ចឹងណាតែគាត់ថាអង្គភាពតែខ្ញុំហ្នឹងគាត់អត់មានក្លឹបកីឡាបាទបាទបើសិនជាខ្ញុំចង់មកវាយបានតែខ្ញុំទៅខ្ញុំទៅសុំចូលក្លឹបគេផ្សេងបាទតែពេលវាមានដូចគ្នាមានដូចគ្នាបាទມັນពិបាកតែគាត់ថាជាងហាត់តែពេលព្រឹកម៉ោង6ម៉ោង7ហើយដល់ម៉ោង8ហើយខ្ញុំចូលទៅការអត់មានប៉ះពាល់មួយកាន់បាទបាទជាសពអស់ណាចឹងគ្រឿងពីវុតអីគេប្រើរបៀបប្រើប្រាស់របៀបអីក៏បែបយ៉ាងមិនហ៊ានថាចេះសពទេបងគាត់ថាទៅមួយគេមួយឯងបានបាទបាទជីវភាពក៏បានធូរធូរភាពរំបានណាគាត់ជឿយើងនៅរលាស់ទុកកុំឲ្យដល់តខចោលបាទបាទអញ្ចឹងយើងខ្លាយជាអ្នកដែលមានប្រយោជន៍ក្នុងសង្គមមួយតែសង្គមត្រូវការមែនតើបាទឈ្មោះជាទាហានដែលយើងឆ្លងកាត់ឆ្លងអីហ្នឹងទៅបាទបាទអញ្ចឹង2ឆ្នាំទៀតគឺគំថារៀនចប់ហើយយើងមានលទ្ធភាពអាចធ្វើអ្វីយ៉ាងដើម្បីសង្គមខ្លាំងខ្លាំងបាទបើនិយាយរៀនចប់ទៅយើងអាចមានកន្លែងអង្គុយមានមុខកន្លែងអីចឹងបាទបាទយើងខំកឹងសំលុយពីដើមមកហើយដើម្បីរកជំនាញឬក៏ចង់ប្រកបមុខរបរអីបន្ថែមទៀតបាទបាទទទួលនឹងជីវភាពអញ្ចឹងបាទបាទជុកខ្ញុំឃើញជនលាសាមកមើលបដាលមកឲ្យទឹកមកមកមើលបរិយាកាសទូទៅក្នុងបដាលមិនចិត្តមិនបដាច់ពីបដាលហ្នឹងឬក៏មានបងប្អូនគេមកបដាលចិត្តអត់ដាច់ទី1ចិត្តអត់ដាច់ហើយទី2បងប្អូនដែលមកពីសៀមរាបបាទបាទបាទក្លឹបដែលនៅសៀមរាបហ្នឹងតាមផាន់លោកគ្រូសិកកំសនបាទបាទគេចាំខ្ញុំស្គាល់កីឡាករនៅក្នុងក្លឹបហ្នឹងហើយគាត់ឡើងមកពីចង្ងាយដល់អញ្ចឹងគាត់ឡើងមកខ្ញុំមានផ្ទះនៅពេញហ្នឹងទូជួលគាត់មកស្នាក់នៅជាមួយខ្ញុំអញ្ចឹងពេលគាត់ឡើងមកគាត់មុនគាត់ប្រទេប្រាថាបងឡើងទៅ3នាក់ឬក៏2នាក់អញ្ចឹងយើងរៀបចំទទួលគាត់ដែរយើងជួលគាត់ទៅវិញទៅមកអញ្ចឹងឲ្យទឹកឲ្យអីចឹងទៅមកហើយអារម្មណ៍ថាខ្ញុំធ្លាប់ជាកីឡាករខ្ញុំដឹងថាជីវភាពកីឡាករគឺគាត់យ៉ាងម៉េចអញ្ចឹងយើងដឹងហើយយើងត្រូវតែជួយបាទយើងត្រូវតែជួយព្រោះខ្ញុំចាំពីសំដីលោកខុមគាត់និយាយមកមកថាលោកគ្រូម៉ាត្រៃគាត់ថាគាត់ចាំថាចាប់ដើមពីយើងទៅបាទបាទអញ្ចឹងគឺខ្ញុំទោះបីលក្ខភាពខ្ញុំមិនទៅជាទូទាំងប៉ុន្តែតិចតួចស្មីស្ដាងតែខ្ញុំនឹងជួយខ្ញុំជួយបានប៉ុណ្ណាខ្ញុំប្រាប់គាត់តាមឆ្នាំបាទបាទពិតមែនហើយចុះអនាគតទៅតើលីអេគិតថានឹងនៅជាប់ជាមួយវិស័យបដាលតាមរូបភាពជួយបងប្អូនចឹងដែរឬក៏ចង់មានលុយមានកាក់អីបើក្លឹបបដោះបដាលខ្លួនទៀតហើយមានតែសម័យសម័យបងប៉ុន្តែគាត់ថាខ្ញុំវាអត់មានលទ្ធភាពបាទអត់មានលទ្ធភាពសម្រាប់បើក្លឹបអីចឹងណាបាទប៉ុន្តែបើថារងថ្ងៃនេះគឺខ្ញុំជួយកីឡាករឲ្យទៅឡើងមកទេប្រាប់ហ្នឹងថាអូខេឡើងមកកន្លែងមានស្នាក់នៅព្រោះជាអៀតអីទីទួចយើងចេះតែ
ទៅតាមហ្នឹងណាបាទបាទបាទយើងនៅពេញចាស់ជួលគេទេបាទយោគិតទៅអឺអូខេអញ្ចឹងអឺយល់ថាគុណខ្មែរយើងបច្ចុប្បន្នមិនដែរការរីចម្រើនបែបណាដល់កម្រិតណាហើយសមត្ថភាពកីឡាករបែបណាដែរចំពោះជលីដែលជាអ្នកប្រឡូកក្នុងវិស័យហ្នឹងដែរបើតាមអាហ្នឹងខ្ញុំដែលខ្ញុំមើលឃើញសពថ្ងៃបងបាទបាទវិស័យកីឡាគឺខ្ញុំគិតថារីចម្រើនបាទគឺរីចម្រើនជាងមុនឆ្ងាយបាទបាទមិនបាច់ដល់ថាចំនួនមុនបងអូននេះតែចំនួនបងអូនហ្នឹងក៏10ឆ្នាំមុននេះណាបាទ2013អូ2013ទៅ6 7ឆ្នាំមុនបាទបាទ7ឆ្នាំហ្នឹងពីមុន13ដែលខ្ញុំឈប់បាយបាទបាទអញ្ចឹងគឺអត់ចូលពីឥឡូវហើយឥឡូវខ្ញុំមើលទៅគឺតម្លៃខ្លួនផងកីឡាករក៏ក្រន់បាទហើយការចាក់គូគឺក៏បានល្អបាទបាទហើយនិយាយទៅគឺប៉ុស្តិ៍យើងនេះគឺ6 4វៀនណាអញ្ចឹងបាទកីឡាករគឺគាត់មានលទ្ធភាពឡើងមកវាយច្រើនណាក្នុងមួយសប្តាហ៍ខ្ញុំវាយអត់ក្រោមពីថា25នាក់ឯងក្នុងការវាយ30នាក់បាទតើឲ្យពួកពូនេះបើតាមតារាងចាក់គូប្រចាំសប្តាហ៍នោះគឺនៅ CPS ក្នុងមួយសប្តាហ៍6 4វៀនយើងគិតចំនួនក្លឹបចាប់ប្រហែលចន្លោះពី19ទៅ24ក្លឹបអញ្ចឹងយើងប្រលកាសក្លឹបច្រើនណាស់បាទបាទតែអញ្ចឹងជីវភាពកីឡាករគាត់ចេះតែរៀនទូទីហើយដល់ពេលមានលទ្ធភាពចាក់មកញឹកគាត់ខំប្រឹងហាត់បាទបាទខំប្រឹងហាត់ហើយឥឡូវឲ្យតែថាគាត់ហាត់ហើយវាយល្អគឺ3បាទស្របនឹងការរៀបចំស្របនឹងការប្រកួតក៏ត្រូវតែស្របនឹងការគ្រប់គ្រងដែរបាទចុះផ្នែកនៃការគ្រប់គ្រងរូបភាពនៃការគ្រប់គ្រងទុនលីមើលឃើញបែបណាដែរចំពោះមតិយោបល់ការគ្រប់គ្រងអីផ្សេងៗបើនិយាយទៅរឿងហ្នឹងវា50 50ហ៎បាទ50 50បើទៀតខ្លះទៅក៏តាមកីឡាករឥឡូវអីមិនកើតអីចឹងឯងខ្ញុំពេលគាត់និយាយនៅចិត្តខ្ញុំគឺខ្ញុំយល់គាត់យល់ប្រាប់គាត់ថាបងនិយាយចឹងអត់ត្រូវទេពេលខ្លះកីឡាករគាត់ហាត់ឲ្យល្បីបានប៉ុន្តែគាត់ថាស្រុកខ្មែរយើងការហូបចុកអត់ដិតដល់បាទហើយទី1គាត់អត់មានពេលវេលាហាត់តកីឡាទេគឺគាត់មានពេលវេលាមួយទៀតត្រូវអញ្ចឹងគ្រូសាបាទគាត់ត្រូវរកជំនាញឯមួយទៀតអញ្ចឹងគ្រូសាអញ្ចឹងពេលដែលគាត់មកហាត់គឺគាត់ត្រូវលៃលោកពេលគ្រូសាផងពេលហាត់ផងអញ្ចឹងគឺទៅតាមខ្ញុំមើលទៅគឺ50 50 50ទេអូខេថ្ងៃនេះអរគុណបាននិយាយរឿងច្រើនបងប្អូនយកហើយនោះក៏ដឹងពីជុតជុនលីដែរណាឥឡូវខ្ញុំត្រឡប់មកវិញគឺគាត់ចេះតាំងពីបុកតោគាត់ចេះតាំងពីគុណខ្មែរគាត់ចេះតាំងពីវាយដាក់ត្រង់ MMA គាត់ជាទីហ៊ាននៃឆ្លងកាត់ការវគ្គសិក្សាគ្រប់សពបែបយ៉ាងបាទហើយគាត់បានជួយរួមចំណែកក្នុងការទទួលបងប្អូនដែលមកពីស្រុកឆ្ងាយមកគេងមកហូបចុកជាមួយគាត់ហើយគាត់បានជួយជូនមកបដាលជូនមកឲ្យទៅទៀតតែជុំការបានយកប្រពន្ធអានតើយើងអត់តាន់កិត្តិយសទេតាន់កិត្តិយសមួយទៀតអឺបើនិយាយថា MMA ហ្នឹងបងសុខខ្មែរនិយាយថានៅសាខានៅសុខខ្មែរបងយើងហ្មងវាយក្នុងត្រង់គឺមានខ្ញុំវាយមុនគេមុនគេបាទអ្នកទី1ហើយសៃវៀនមុនគេសៃកកើតសៃវៀនហ្នឹងគូទី1អត់ទេបងអឺកាលហ្នឹងវាយកាលហ្នឹងនៅក្នុង CTN ហ្នឹងគេមានធ្វើតេស្តមួយធ្វើតេស្តអូខេវាយបាទអូថំផនបងសេហាជនជាតិបងសេហាបងច័ន្ទសេហាបាទប្រាំងបេរូប៉ែនឹងហើយក្លឹបគាត់ពីមុនគាត់ដាក់អឺ K1 ក្នុងក្រុមទួស្វាយព្រៃហ្នឹងគាត់បើកម្មវិធីនឹងមួយវាយវាយក៏គ្រូធំគាត់មើលឃើញពីសមត្ថភាពខ្ញុំបាទគាត់ចាក់គូខ្ញុំវាយថ្ងៃខួបកំណើតខ្ញុំនៅចាំខួបកំណើត10ឆ្នាំផង CTN បាទបាទគឺនៅកោះពេញ2013បាទ2013គឺវាយខ្ញុំវាយជាមួយអាហ្វ្រិកកាដាអាហ្វ្រិកកាដាតែកាលហ្នឹងខ្ញុំ
ចាញ់បាទចាញ់ព្រោះយើងលើកដំបូងវាអត់ទាន់មានបទពិសោធន៍ចាក់ក្លេមួយគេបាទបាទតែយើងអាចឈរវាយសេរីមួយគេបានបាទបាទអញ្ចឹងទៅយើងនេះយើងចាញ់គេតែគាត់ថាអ្នកវាយខ្ញុំត្រង់ទៅខ្មែរគ្មាននរណាវាយមុនខ្ញុំទេអូខេមានអ្នកវាយមុនខ្ញុំគឺមុនគេហើយសៃវៀនមុនគេទៀតសូមអញ្ចឹងបិញសូមឲ្យតែបើកបុកតោដំបូងទៅវាយបវាយកំឆាយតែបុកតោកម្មវិធីខ្ញុំវាយនៅនេះ3ដងគឺឈ្នះទាំង3ដងឈ្នះទាំង3ដងតែឥឡូវដៃគូខ្ញុំគឺគាត់ល្បីហើយបាទគាត់ឈ្មោះខ្ញុំផ្លេចទៅគាត់អូឧដារាគាត់ឧដារាបាទឧដារាគាត់ឡូវគាត់ឡើងគ្រូហើយជាតារាសម្ដែងទៀតបាទប៉ុន្តែគាត់ជួបខ្ញុំគាត់នៅតែស្គាល់អូខេថ្ងៃមុនគាត់ជួបនៅកោះពេជ្រក៏គាត់ហៅដែរបាទបាទហ្នឹងហើយខ្ញុំអរគុណច្រើនណាស់ដែលជន់លីចំណាយពេលជាមួយខ្ញុំជាង10នាទីនេះក្នុងការជជែកគ្នាយ៉ាងហោចណាស់ក៏បងប្អូនបានស្គាល់អំពីទុនធានមួយបាទទុនធានមួយមិនថាគាត់ជាផ្នែកកីឡាហើយគាត់ក៏ជាមន្ត្រីរាជការផ្នែកយន្តធាននៅក្នុងព្រះរាជាណាចក្រកម្ពុជាដែរអរគុណជន់លីហើយពេលរោប្រពន្ធបានពេលការប្រពន្ធហៅខ្ញុំផងបាទបងជម្រាបលាបាទជម្រាបលាបងប្អូន